បាទសួស្តីយើងមកមើលកំហាប់ភាគរយជាម៉ាស់វិញបាទកំហាប់ភាគរយជាម៉ាស់គឺជាបាទគឺជាកំហាប់ភាគរយជាម៉ាស់គឺជាម៉ាស់នៃសារធាតុរលាយបាទដែលមាននៅក្នុង solution 100 ក្រាមបាទគឺយើងគិតទៅលើម៉ាស់ដែលសារធាតុដែលវារលាយចូលទៅក្នុង solution បាទនៅក្នុងនេះយើងគិតថា solution នឹងមានទម្ងន់100ក្រាមបាទឬក៏យើងអាចថារូបមន្តភាគរយភាគរយជាម៉ាស់ឬក៏កំហាប់ជាភាគកំហាប់ភាគរយជាម៉ាស់ស្មើនឹងម៉ាស់បាទរបស់ធាតុរលាយសុទ្ធបាទចែកទៅនឹងម៉ាស់ solution គុណ100យើងឃើញបាទភាគរយរបៀបដែលយើងរកម៉ាស់ solution គឺបាទគឺ mass solution បាទ mass solution វាស្មើឲ្យ mass នៃបាទធាតុរលាយនឹងបូកទៅនឹង mass ធាតុរំលាយបើសិនជាគេប្រាប់ mass កកគេប្រាប់ថាទៅពេលបូកទៅកើតកកយើងដក mass កកចាញ់បាទបន្ទាប់មកទៀតក៏យើងដក mass ជាឧស្ម័នបើសិនជាប្រតិកម្មនឹងកើតចាញ់ជាឧស្ម័នបាទអញ្ចឹងបាទយើងចាំថា MS ស្មើឲ្យ M រលាយបូកឲ្យ M រំលាយដកឲ្យ M កកនិងឬក៏ MU ឧស្ម័នបាទចំពោះ mass solution បាទមួយទៀតក៏យើងអាចរោតាមរយៈបាទមាត្ររបស់ solution គឺយើងយក mass មាត្របាទរបស់ solution មួយនោះបាទគុណជាមួយនឹងមាត្រ solution បាទអញ្ចឹងយើងយកបាទ MS ស្មើ D គុណនឹង V បាទចឹងម៉ាស់មាត្ររបស់ solution បើសិនជាគេប្រាប់មកបើយើងអាចយកម៉ាស់ចែកឲ្យមាត្រក៏បានបើសិនប៉ុន្តែបើយើងធម្មតាក្នុងលំហាត់គឺគេឲ្យមកហើយឯងអញ្ចឹងយើងយកម៉ាស់គុណនឹងមាត្រយើងនឹងឃើញម៉ាស់បាទពីព្រោះបើយើងចង់រកម៉ាស់មាត្រគឺយើងយកបាទម៉ាស់មាត្រវាស្មើឲ្យម៉ាស់ចែកឲ្យមាត្របាទអូខេយើងមកមើល practice បាទលំហាត់យើងឧទាហរណ៍ថាយើងគណនាកំហាប់ជាភាគរយជាម៉ាស់បាទនៃ solution ដែលទទួលបានពីការរំលាយបាទគឺយើងរំលាយចំណុចកយើងរំលាយបាទ 2.51 ក្រាមនៃ potassium nitrate ចូលទៅក្នុងបាទ 47.49 ក្រាមនៃទឹកបាទអញ្ចឹងតើភាគរយបាទភាគរយជាម៉ាស់ឬកំហាប់ភាគរយជាម៉ាស់បាទស្មើនឹងប្រមាណអញ្ចឹងយើងនឹងហើយបាទតាមរូបមន្តគឺកំហាប់ភាគរយជាម៉ាស់ស្មើឲ្យកំហាប់នៃធាតុបាទ C ភាគរយបាទ C ភាគរយវាស្មើឲ្យកំហាប់សំតោសម៉ាស់នៃធាតុរំលាយនេះគឺម៉ាស់នៃធាតុរំលាយសំតោសរលាយចែកឲ្យ mass solution បាទ mass solution គុណនឹង100ទៅយើងឃើញកំហាប់ភាគរយជាងមកហើយអញ្ចឹងយើងមាន mass ធាតុរលាយយើងគឺ 2.51 ចុះ mass solution យើងដឹងហើយ mass solution ស្មើឲ្យ mass នៃធាតុរលាយបូកទៅនឹង mass នៃធាតុរំលាយអញ្ចឹងយើងយក2បាទ mass solution នឹងយើងយក 2.51 បូកឲ្យ47.49ទៅយើងឃើញម៉ាស់ធាតុរំលាយហើយបាទចម្លើយមានហើយអីបាទគឺចែកមកយើងមករកឃើញ 5.02% នេះបាទបើរកអត់ឃើញ comment ខាងក្រោមមកបាទចំណុចខបាទចំណុចខគឺដូចគ្នាដែរគឺយើងបានភាគរយជាម៉ាស់មកយើងបានម៉ាស់នៃធាតុ
ធាតុរលាយយើងគឺប៉ូតាស្យូមនីត្រាត 4.22 គីឡូក្រាមបាទគីឡូក្រាមចែកឲ្យយើងចំបាប់បំបែកទៅក្រាមឯងបាទមិនបាច់បំបែកក៏បានដែរបាទចែកឲ្យ mass solution ស្មើឲ្យ mass ធាតុរំលាយបាទពី 4.22 គីឡូក្រាមនេះបាទគីឡូក្រាមនេះបូកឲ្យ mass នៃធាតុរំលាយគឺទឹកគឺ 51.43 គីឡូក្រាមបាទគីឡូក្រាមអញ្ចឹងខ្ញុំដាក់វងខ្ចក់ខាងមុខគុណនឹង100បាទគុណនឹង100អញ្ចឹងយើងនឹងទទួលបានភាគរយគឺ 7.58% បាទខ្ញុំលុបចាញ់ដើម្បីសរសេរថែមទៀតបាទហើយបន្ទាប់មកទៀតគឺយើងសូគេសួររកថាតើមានប៉ុន្មានក្រាមបាទគេសួររកម៉ាស់វិញបើសិនជាគេដឹងថានៅក្នុង225 ក្រាមនៃ solution ប៉ូតាស្យូម6នេះបាទមានកំហាប់បាទគេឲ្យគេស្គាល់ភាគរយវាថា 6.25% ដូច្នេះយើងស្គាល់ភាគរយបាទគឺយើងទាញរកអីគេយើងទាញរកម៉ាស់នៃធាតុរលាយបាទធាតុរលាយស្មើឲ្យបាទកំហាប់ភាគរយស្មើឲ្យកំហាប់ភាគរយយើងបោះ solution បាទកំហាប់mass solution ម្នាក់មកយើងផលចែកបោះទៅបានកើតផលគុណគឺម៉ាស់នៃ solution បាទនៃ solution អញ្ចឹងយើងចែកនឹងទាំងអស់នឹងចែកនឹង100បាទចែកនឹង100បាទអញ្ចឹងយើងធ្វើមកបាទគឺយើងស្គាល់ភាគរយយើងស្គាល់6បាទ 6.25 បាទគុណនឹង mass solution គឺ125បាទ125ចែកឲ្យ100បាទចែកឲ្យ100អញ្ចឹងយើងចែកតែយើងឃើញ 7.80 81 ក្រាមបាទអញ្ចឹងមេរៀននឹងបញ្ចប់ចុះ